We are very pleased and honored to have Somdech Techo, Prime Minister of Cambodia, to at this opening ceremony of the sixth General Assembly of the International Conference of ASEAN Political Party, ICAP. To grace this auspicious and historic event, may I now invite Somdech Techo Hun Sen, Prime Minister of the Kingdom of Cambodia, to deliver his remark, please. Hey, Adam. Look, Jim Teel. Look, Sray. ភាពកិត្តិយសជាតិនិងអន្តរជាតិថ្ងៃនេះខ្ញុំមានកិត្តិយសនិងសេចក្តីរីករាយជាអ្នកដែលបានមកចូលរួមបើកមហាសន្និបាតលើកទី6នៃសន្និសីទអន្តរជាតិនៃគណៈបកនយោបាយនៅអាស៊ីដែលប្រមុខទូឡើងនៅក្នុងវិមានសន្តិភាពរាជធានីភ្នំពេញនៃព្រះរាជាណាចក្រកម្ពុជាឆ្លៀតក្នុងឱកាសនេះខ្ញុំសូមសម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅបំផុតជូនចំពោះភ្ញៀវជាតិនិងអន្តរជាតិទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងកិច្ចប្រជុំគណៈបកនយោបាយអាស៊ីដ៏មានសារៈសំខាន់នេះជាការពិតការជួបគ្នាជុំគ្នានៅថ្ងៃនេះគឺដើម្បីបន្តអនុវត្តកំណត់ព្រួចដើមដំបូងនៃសន្និសីទអន្តរជាតិនៃគណៈបកនយោបាយនៅអាស៊ីក្នុងការជំរុញការផ្លាស់ប្ដូរនឹងលើកកំពស់កិច្ចសហប្រតិបត្តិការនៅក្នុងចំណោមគណៈបកនយោបាយនៅអាស៊ីដែលមានមនោគមវិជ្ជាខុសៗគ្នាក្នុងគោលដៅពង្រឹងបន្ថែមទៀតដល់ការស្វែងយល់ពីគ្នានិងពង្រឹងនឹងការជឿទុកចិត្តគ្នាទៅវិញទៅមករវាងប្រជាជននៃប្រទេសនានានៅក្នុងតំបន់កិច្ចប្រជុំនេះក៏នឹងបន្តលើកកំពស់ផងដែរនៅកិច្ចសហប្រតិបត្តិការតំបន់តាមរយៈទួលនីតិដោយឡែកនៃគណៈបកនយោបាយនីមួយៗដើម្បីបង្កើតឲ្យមានបរិយាកាសល្អសម្រាប់ប្រសើរសម្រាប់ជានិរន្តរភាពនិងការជួយជំរុញនៅវឌ្ឍនភាពនៅក្នុងតំបន់ទាំងមូលខ្ញុំយល់ថាប្រធានបទស្តីពីការស្វែងរកអនាគតកាន់តែប្រសើរឡើងសម្រាប់អាស៊ីគឺពិតជាមានការពាក់ព័ន្ធយ៉ាងសំខាន់ទៅនឹងបរិការសកលលោកនាពេលបច្ចុប្បន្ននេះពិសេសគឺការផ្ដោតការយកចិត្តទុកដាក់ទៅលើបញ្ហាសេដ្ឋកិច្ចធម្មពលនិងបរិស្ថានក្នុងស្មារតីនេះខ្ញុំសង្ឃឹមថាកិច្ចប្រជុំនេះនិងវេទិកាផ្សេងៗទៀតដែលត្រូវបានរៀបចំឡើងក្នុងបរិការនៃកិច្ចប្រជុំនោះនឹងជួយជំរុញដល់ការអនុវត្តកិច្ចសហប្រតិបត្តិការនិងការប្រាជ្ញាចិត្តខាងនយោបាយដើម្បីសម្រេចបំណងប្រាថ្នារួមរបស់យើងទាំងអស់គ្នាពោលគឺការអភិវឌ្ឍប្រកបដោយចីរភាពនិងការស្វែងរកដំណោះស្រាយចំពោះសក្តិត្រូវការផ្នែកធម្មពលកិច្ចការពីបរិស្ថានអាយដាមលោកទទួលអស់លោកស្រីសន្និសីទដែលប្រារព្ធឡើងនៅថ្ងៃទី2ធ្នូនេះគឺមិនមែនជាការចៃដន្យនោះទេថ្ងៃនេះ
គឺចំនឹងថ្ងៃទីវាជាប្រវត្តិសាស្ត្រមួយរបស់គណៈបកប្រជាជនកម្ពុជាសន្និសីទថ្ងៃនេះគឺធ្វើឡើងចំទីវាខួបលើកទី32នៃកំណើតរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដើម្បីរំដោះកម្ពុជាចេញពីរបបបល័យពុយសាសន៍ខ្មែរក្រហមលោកអ្នកទាំងអស់គ្នាពិតជាបានជ្រាបហើយតាមរយៈបណ្ដាឯកសារសំខាន់ៗមួយចំនួនដែលយើងខ្ញុំបានរៀបចំនិងចាត់បានចែកជូនដល់គ្រប់អ្នកចូលរួមក្នុងសន្និសីទនេះថាគណៈបកប្រជាជនកម្ពុជាធ្វើដំណើរឆ្លងកាត់រយៈពេលមួយដ៏លំបាកលំបិននៅក្នុងប្រវត្តិសាស្ត្រជាង30ឆ្នាំកន្លងមកនេះដើម្បីដឹកនាំស្រោចស្រង់ប្រទេសជាតិនិងប្រជាជនយើងខ្ញុំពីសោកនាដកម្មនិងការបំផ្លិចបំផ្លាញនិងឈានឆ្ពោះទៅរកការអភិវឌ្ឍនិងវឌ្ឍនភាពផងដែរខ្ញុំក៏សូមយកឱកាសនេះជម្រាបជូនដល់អង្គមហាសន្និបាតថាថ្ងៃនេះក៏ជាខួបលើកទី23នៃការចរចា Fair Antadono ដែលគេហៅថាជាការជួបរវាងសេនុសម្ដេចព្រះនរោត្តមសេនុនិងហ៊ុនសែនដែលគេនិយមហៅកាត់ថាវេទិកាសេនុហ៊ុនសែន Fair Antadono ដែលជាការបើកផ្លូវសម្រាប់ការចរចាស្វែងរកដំណោះស្រាយបញ្ហាកម្ពុជាហើយដោយសារតែការខុសគ្នារវាងម៉ោងក្នុងប្រទេសកម្ពុជានិងម៉ោងនៅប្រទេសបារាំងនោះគឺពេលនេះគឺជាពេលវេលាដែលខ្ញុំកំពុងត្រៀមរៀបចំចេញដំណើរដើម្បីឆ្ពោះទៅថ្វាយបង្គំគាល់សម្ដេចព្រះនរោត្តមសីហនុដើម្បីបើកការចរចាដែលជាដំណើរមួយដ៏សំខាន់ក្នុងការស្វែងរកសន្តិភាពសម្រាប់កម្ពុជាលើមូលដ្ឋាននេះគណៈបកប្រជាជនកម្ពុជាពិតជាមានមោទនភាពយ៉ាងខ្លាំងក្នុងការរៀបចំមហាសន្និបាតលើកទី6នៃសន្និសីទអន្តរជាតិនៃគណៈបកនយោបាយនៅអាស៊ីនាពេលនេះពីព្រោះនេះគឺជាឱកាសដ៏កម្រសម្រាប់ឲ្យយើងបង្ហាញប្រាប់ពិភពលោកថាក្នុងរយៈពេល30ឆ្នាំបន្ទាប់ពីការដួលរលំនៃរបបខ្មែរក្រហមក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាប្រទេសជាតិនិងប្រជាជនកម្ពុជាទាំងមូលបានរស់រានឡើងវិញហើយកំពុងបោះជំហានយ៉ាងស្វាហាប់ប្រកបដោយភាពជឿជាក់និងការប្រាជ្ញាខ្ពស់ឆ្ពោះទៅកាន់អនាគតដ៏រុងរឿងកម្ពុជាបានឈានយ៉ាងដាច់ណាត់ចូលក្នុងសតវត្សទី21ប្រកបដោយភាពអង់អាចរឹងពឹងដោយសារការទទួលបាននូវសន្តិភាពការបង្រួបបង្រួមជាតិលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិនិងសេចក្តីថ្លៃថ្នូររបស់មនុស្សដែលជំរុញឲ្យមាននូវសេរីភាពក្នុងការនិយាយស្តីនិងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចប្រកបដោយចីរភាពនិងដោយឈរលើមូលដ្ឋានទីផ្សារលទ្ធិប្រជាធិបតេយ្យបានចាក់ឫសយ៉ាងជ្រៅចូលទៅក្នុងកោសិកាសង្គមដែលក្នុងនោះប្រជាជនទូទៅមានសិទ្ធិជ្រើសរើសមេដឹកនាំរបស់ខ្លួនតាមរយៈការបោះឆ្នោតដែលត្រូវធ្វើឡើងជាទៀងទាត់នៅក្នុងបរិយាកាសចំហសេរីនិងយុត្តិធម៌សេរីភាពក្នុងការធ្វើដំណើរនិងក្នុងការសម្ដែងមតិត្រូវបានគោរពយ៉ាងពេញលេញដែលត្រូវបានឆ្លុះបញ្ចាំងឡើងជាពិសេសតាមរយៈអតិភិបដ៏ច្រើនកុះកនិងប្រតិបត្តិការដោយសេរីនៃបណ្ដាញព័ត៌មានជាតិនិងអន្តរជាតិ
ក៏ដូចជាអង្គការក្រៅរដ្ឋាភិបាលនៃសង្គមស៊ីវិលចំនួនរាប់ពាន់នៅក្នុងប្រទេសសេដ្ឋកិច្ចជាតិមានការរីកធំធាត់យ៉ាងឆាប់រហ័សហើយចំនួនរបស់ប្រជាជនក៏កំពុងតែកើនឡើងជាលំដាប់ដែរសូចនាករម៉ាក្រូសេដ្ឋកិច្ចសំខាន់សំខាន់មានសញ្ញាយ៉ាងល្អប្រសើរហើយផ្ដល់នូវការលើកទឹកចិត្តកាន់តែច្រើនឡើងពីមួយឆ្នាំទៅមួយឆ្នាំទោះបីជាយើងត្រូវជួបប្រឈមនិងត្រូវខិតខំប្រឹងប្រែងយ៉ាងអស់ពីសមត្ថភាពដើម្បីជំនះនូវការលំបាកធំធំជាច្រើនដូចជាបច្ច័យអាក្រក់នៃវិបត្តិហិរញ្ញវត្ថុសកលក្នុងពេលកន្លងទៅថ្មីថ្មីនេះក៏ដែរនាយករងកម្ពុជាបច្ចុប្បន្ននេះបានផ្លាស់ប្ដូរមុខមាត់របស់ខ្លួនទាំងស្រុកហើយកំពុងតែមានការរីកចម្រើនដែលខុសប្លែកស្រឡះពីភាពស្គមស្គាំងរីងរៃកាលពីឆ្នាំ1979ទាំងអស់នេះគឺជាលទ្ធផលនៃការដឹកនាំអនុវត្តយុទ្ធសាស្ត្រនៃការអភិវឌ្ឍរបស់យើងដែលសម្ដៅកសាងឡើងនៅសង្គមកម្ពុជាមួយមានសន្តិភាពស្ថិរភាពនយោបាយសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមមានការអភិវឌ្ឍប្រកបដោយចីរភាពមានសមធម៌ជាមួយនឹងការគោរពយ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកព្រមទាំងការគោរពសិទ្ធិនិងសកលឆ្លៃធ្នូរបស់មនុស្សមានកោសិកាផ្សារភ្ជាប់គ្នាមានប្រជាជនប្រកបដោយចំណេះដឹងខ្ពស់វប្បធម៌ជ្រៅជ្រះនិងជីវភាពសមរម្យនិងមានការរស់នៅប្រកបដោយសុខដុមរមនាទាំងក្នុងសង្គមជាតិនិងទាំងក្នុងគ្រួសារឯកឧត្តមលោកជំទាវអស់លោកលោកស្រីប្រធានបទនៃសន្និសីទរបស់យើងស្ដីពីការស្វែងរកអនាគតកាន់តែប្រសើរឡើងសម្រាប់អាស៊ីនេះគឺត្រូវបានជ្រើសរើសឡើងក្នុងបរិការដែលពិភពលោកទើបតែងើបចេញពីវិបត្តិហិរញ្ញវត្ថុសកលខ្ញុំយល់ថាការពិភាក្សាលើប្រធានបទនេះក្នុងគណៈនេះគឺពិតជាសមស្របនិងចំពេលវេលាល្អណាស់ពីព្រោះក្នុងស្ថានភាពបច្ចុប្បន្ននេះអាស៊ីត្រូវចាប់យកកលានុវត្តភាពថ្មីនៃការវិវត្តជាសកលដើម្បីយកប្រៀបនៅក្នុងការប្រកួតប្រជែងនៅលើឆាកអន្តរជាតិប៉ុន្តែយ៉ាងណាក៏ដោយការពង្រឹងតួនាទីរបស់អាស៊ីក៏បីត្រូវបានចាប់ផ្ដើមពីការវាយតម្លៃឡើងវិញឲ្យបានត្រឹមត្រូវអំពីមូលហេតុនៃកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពសន្តិសុខធម្មពលនិងបញ្ហាបរិស្ថានដែលខ្ញុំយល់ថាប្រការទាំងអស់នេះគឺជាកត្តាគន្លឹះសម្រាប់ធានាដល់ការអភិវឌ្ឍប្រកបដោយចីរភាពក្នុងគោលដៅនេះខ្ញុំសូមគូសរំលេចនៅបណ្ដាចំណុចសំខាន់សំខាន់មួយចំនួនដូចខាងក្រោម1កំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពយើងទាំងអស់គ្នាដឹងច្បាស់ថាវិបុលភាពនៃសេដ្ឋកិច្ចអាស៊ីនាពេលអនាគតនឹងត្រូវពឹងផ្អែកជាសំខាន់ទៅលើការបង្កើតហើយមានប្រភពកំណើនផ្ទៃក្នុងប្រទេសនិងក្នុងតំបន់ក្នុងន័យនេះកិច្ចប្រឹងប្រែងរួមគ្នារវាងបណ្ដាប្រទេសក្នុងទ្វីបអាស៊ីគឺជាការចាំបាច់មិនអាចខ្វះបានសម្រាប់ការដោះស្រាយបញ្ហាអតលយភាពសេដ្ឋកិច្ចទាំងនៅក្នុងក្របខ័ណ្ឌតំបន់ទាំងនៅក្នុងក្របខ័ណ្ឌពិភពលោកទាំងមូលដូច្នេះគ្មានការសង្ស័យទេថាដើម្បីប្រែក្លាយតំបន់អាស៊ីឲ្យទៅជាតំបន់មួយដែលមិនចំណុះខ្លាំងពេកទៅនឹងសេដ្ឋកិច្ចនៃប្រទេសនិងតំបន់ផ្សេងទៀតព្រមទាំង
ដើម្បីពង្រីកមូលដ្ឋាននៃកំណើនសេដ្ឋកិច្ចរបស់ខ្លួនអាស៊ីត្រូវតែធ្វើពិពិធកម្មតតាដែលជំរុញបង្កើតកំណើនសេដ្ឋកិច្ចទីក្នុងតាមការធុរកិច្ចនិងវិនិយោគនិងការលើកកម្ពស់កិច្ចប្រតិបត្តិការនិងសារណកម្មសេដ្ឋកិច្ចក្នុងតំបន់ដែលផ្ដោតជាសំខាន់ទៅលើវិធានការនៃការតបស្នងបណ្ដាញគណនេយ្យគុំដឹកជញ្ជូននិងការស្រួលពាណិជ្ជកម្មក្នុងន័យនេះរបៀបវិរៈនៃការអភិវឌ្ឍទីក្នុងរបស់ប្រទេសនីមួយៗគឺពិតជាមិនអាចកាត់ផ្ដាច់ចេញបានឡើយពីរបៀបវិរៈនៃការជំរុញកិច្ចសហប្រតិបត្តិការការធ្វើសមរណកម្មនិងការកសាងសហគមន៍ក្នុងតំបន់យើងពិតជាមានមោទនភាពដោយអាស៊ីបានក្លាយជាតំបន់នាំមុខក្នុងការលើកឡើងវិញនៃសេដ្ឋកិច្ចពិភពលោកក្រោយពីវិបត្តិហិរញ្ញវត្ថុសកលដែលក្នុងនោះមានសេដ្ឋកិច្ចចិននិងឥណ្ឌាជាស្នូលដ៏សំខាន់គួបផ្សំនឹងការស្ទុះលើកឡើងខ្លាំងនៃសេដ្ឋកិច្ចសាធារណរដ្ឋកូរ៉េនិងសេដ្ឋកិច្ចមួយចំនួនទៀតប្រការនេះនឹងបើកឡើងនៅកាលានុវត្តភាពថ្មីថែមទៀតសម្រាប់ការអភិវឌ្ឍតំបន់ក៏ប៉ុន្តែយើងត្រូវតែទទួលស្គាល់ថាជារួមតំបន់អាស៊ីទាំងមូលនៅតែបន្តស្ថិតក្នុងសភាពទន់ខ្សោយនៅឡើយដោយសារតែការគ្របដណ្ដប់នៃភាពក្រីក្រនិងភាពទន់ខ្សោយនៃមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចក្នុងបណ្ដាប្រទេសមួយចំនួនធំនៅក្នុងតំបន់របស់យើងក្នុងន័យនេះការកាត់បន្ថយគម្លាតអភិវឌ្ឍក្នុងចំណោមបណ្ដាប្រទេសនៅក្នុងតំបន់គឺត្រូវតែជាកិច្ចការអាទិភាពដ៏សំខាន់បំផុតមួយដែលយើងត្រូវព្រួតដៃគ្នាដោះស្រាយប្រសិនបើយើងចង់ឈានទៅសម្រេចឲ្យបាននូវឧត្តមភាពប្រកួតប្រជែងនិងភាពរឹងមាំនៃសេដ្ឋកិច្ចតំបន់គឺជាការចាំបាច់ដែលអ្នកដឹកនាំគ្រប់រូបទោះជាប្រកាន់និន្នាការនយោបាយនិងមនោគមវិជ្ជាណាក៏ដោយត្រូវតែទទួលស្គាល់នៅក្នុងសភាពការជាក់ស្ដែងនៃការដឹកនាំអភិវឌ្ឍប្រទេសជាតិនាពេលបច្ចុប្បន្ននេះក្នុងស្មារតីនេះខ្ញុំវាយតម្លៃខ្ពស់ចំពោះអង្គសន្និសីទរបស់យើងដែលបានមូលមតិគ្នាផ្ដោតការយកចិត្តទុកដាក់ទៅលើប្រធានបទដ៏មានសារៈសំខាន់នេះនៅក្នុងការពិភាក្សា2ជេរភាពបរិស្ថានការផ្លាស់ប្ដូរអាកាសធាតុបានដាក់ចេញនូវបញ្ហាប្រឈមដ៏សំខាន់ដ៏ធ្ងន់ធ្ងរចំពោះការអភិវឌ្ឍប្រកបដោយជេរភាពសម្រាប់តំបន់និងពិភពលោកទាំងមូលដូច្នេះការអភិវឌ្ឍសេដ្ឋកិច្ច3តត្រូវស្ថិតនៅក្នុងលំដាប់លើគេនៅក្នុងបញ្ជីអាទិភាពនៃគោលនយោបាយអភិវឌ្ឍរបស់យើងដោយទទួលស្គាល់នូវអន្តរសកម្មទ្វេទិសរវាងជីវៈចម្រុះនិងការផ្លាស់ប្ដូរអាកាសធាតុយើងត្រូវតែធានាថាគ្រប់ទិដ្ឋភាពនៃគោលនយោបាយអភិវឌ្ឍត្រូវតែមានរួមបញ្ចូលនៅការយកចិត្តទុកដាក់ដល់ភាពចាំបាច់ក្នុងការគ្រប់គ្រងការផ្លាស់ប្ដូរអាកាសធាតុនិងការលើកកម្ពស់ការគ្រប់គ្រងធនធានធម្មជាតិប្រកបដោយចីរភាពប៉ុន្តែថាការសម្រេចបាននូវកិច្ចព្រមព្រៀងសកលថ្មីមួយស្ដីពីការផ្លាស់ប្ដូរអាកាសធាតុតម្រូវឲ្យមានឆន្ទៈនយោបាយឥតងាករេក្នុងបរិការនេះកម្ពុជាគាំទ្រយ៉ាងពេញទំហឹងចំពោះកិច្ចខិតខំប្រឹងប្រែងដើម្បីដោះស្រាយបញ្ហាការផ្លាស់ប្ដូរអាកាសធាតុដោយផ្អែកលើគោលការណ៍សំខាន់ដែលបានគូសបញ្ជាក់នៅក្នុងក្របខ័ណ្ឌអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីការផ្លាស់ប្ដូរអាកាសធាតុ
ជាពិសេសគឺគោលការណ៍ការទទួលខុសត្រូវរួមគ្នាប៉ុន្តែក្នុងកម្រិតផ្សេងគ្នានិងស្របតាមសមត្ថភាពរៀងខ្លួនការយកចិត្តទុកដាក់ដល់សក្តីត្រូវការនិងកលៈទេសៈជាក់ស្ដែងនៃភាគីប្រទេសកំពុងអភិវឌ្ឍជាពិសេសប្រទេសដែលងាយរងគ្រោះដោយសារឥទ្ធិពលអាក្រក់នៃការផ្លាស់ប្ដូរអាកាសធាតុនិងការត្រៀមបង្ការជាមុនបន្ថែមលើនេះទៀតខ្ញុំយល់ថាយើងក៏គូបញ្ជាក់ផងដែរអំពីភាពចាំបាច់នៃការផ្សារភ្ជាប់រវាងកិច្ចខិតខំប្រឹងប្រែងដោះស្រាយបញ្ហាប្រឈមនៃការផ្លាស់ប្ដូរអាកាសធាតុនៅក្នុងប្រទេសកំពុងអភិវឌ្ឍជាមួយនឹងការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុនិងការផ្ទេរបច្ចេកវិទ្យានៃការបច្ចេកវិទ្យានៃទីប្រទេសអភិវឌ្ឍយើងទទួលស្គាល់ចំណងតាក់ទងបេះមិនដាច់រវាងបញ្ហានៃការផ្លាស់ប្ដូរអាកាសធាតុសន្តិសុខស្បៀងនិងសន្តិសុខធម្មពលដែលជាប្រធានបទចម្បងពាក់ព័ន្ធនឹងការអភិវឌ្ឍប្រកបដោយជារិភាពប៉ុន្តែយ៉ាងណាក៏ដោយក្តីបារម្ភនេះក៏ជាកាលានុវត្តភាពថ្មីសម្រាប់ប្រទេសមួយចំនួននៅក្នុងតំបន់ដែលមានសក្តានុពលផ្នែកកសិកម្មផងដែរហេតុនេះកិច្ចសហប្រតិបត្តិការល្អក្នុងចំណោមបណ្ដាប្រទេសអាស៊ីគឺជាការចាំបាច់ដើម្បីធានាឲ្យមានស្ថិរភាពនិងធានាបាននៅសន្តិសុខស្បៀងជូនដល់ប្រជាជនយើងផងនិងសម្រាប់ពិភពលោកទាំងមូលផងក្នុងន័យនេះខ្ញុំស្វាគមន៍ចំពោះកិច្ចខិតខំប្រឹងប្រែងទាំងឡាយនៅក្នុងក្របខណ្ឌតំបន់សម្ដៅលើកស្ទួយកិច្ចសហប្រតិបត្តិការក្នុងវិស័យកសិកម្មពិសេសការវិនិយោគលើផ្នែកហេដ្ឋារចនាសម្ព័ន្ធការផ្ទេរបច្ចេកវិទ្យានិងការផ្ដល់ជំនួយបច្ចេកទេសដើម្បីបង្កើនផលិតភាពកសិកម្ម3សន្តិសុខធម្មពលការកែលម្អប្រសិទ្ធភាពធម្មពលព្រមទាំងការប្រើប្រាស់បច្ចេកវិទ្យាធម្មពលកកើតឡើងវិញនិងធម្មពលស្អាតផ្សេងទៀតគឺជាកលលឹះយ៉ាងសំខាន់មួយសម្រាប់ដោះស្រាយបញ្ហានៃការផ្លាស់ប្ដូរអាកាសធាតុដូច្នេះយើងត្រូវជំរុញលើកទឹកចិត្តឲ្យមានការវិនិយោគលើយន្តការអភិវឌ្ឍស្អាតកាន់តែច្រើនឡើងជាមួយគ្នានេះដែរយើងក៏ត្រូវធានាឲ្យបានល្អប្រសើរផងដែរនៅតុល្យភាពរវាងម្ខាងគឺសក្តីត្រូវការរបស់ប្រទេសកំពុងអភិវឌ្ឍជាពិសេសប្រទេសដែលមានការអភិវឌ្ឍតិចតួចក្នុងកិច្ចខិតខំដើម្បីជំរុញការអភិវឌ្ឍនិងម្ខាងទៀតគឺការចាំបាច់ក្នុងការដោះស្រាយបញ្ហានៃការផ្លាស់ប្ដូរអាកាសធាតុនេះក្នុងបរិការនេះជាថ្មីម្ដងទៀតខ្ញុំសូមគូបញ្ជាក់អំពីភាពចាំបាច់នៃការជំរុញកិច្ចសហប្រតិបត្តិការក្នុងវិស័យធម្មពលនេះទាំងជាសកលទាំងក្នុងចំណោមបណ្ដាប្រទេសក្នុងតំបន់និងក្នុងចំណោមគ្រប់ដៃគូដែលមានការពាក់ព័ន្ធរួមជាមួយវិស័យឯកជនផងនិងអំពីភាពចាំបាច់នៃការជួយឧបត្ថម្ភគាំទ្រទាំងផ្នែកហិរញ្ញវត្ថុបច្ចេកទេសនិងបច្ចេកវិទ្យាដល់ប្រទេសដែលមានការអភិវឌ្ឍតិចតួចដើម្បីដោះស្រាយបញ្ហាប្រឈមដ៏ស្រួចស្រាវនេះ4តំបន់ភាវូបនីយកម្មនិន្នាការថ្មីៗនេះបានបង្ហាញពីការកើនឡើងនៃចលនាតំបន់និយមដែលត្រូវបានឆ្លុះបញ្ចាំងឲ្យឃើញតាមរយៈការរីកដុះដាលយ៉ាងឆាប់រហ័សនៃកិច្ចព្រមព្រៀងតំបន់ពាណិជ្ជកម្មសេរីនៅជុំវិញពិភពលោក
និងការខកចិត្តកាន់តែច្រើនឡើងចំពោះដំណើរការដ៏យឺតយ៉ាវនៃកិច្ចចរចាដូហាក្នុងន័យនេះយើងពិតជាមានមោទនភាពដោយសារនៅក្នុងរយៈពេលកន្លងមកនេះយើងបានពិនិត្យឃើញថាវឌ្ឍនភាពជាច្រើនបានកើតមានឡើងនៅក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីកសាងសហគមន៍របស់យើងទាំងក្នុងក្របខ័ណ្ឌអាស៊ានទាំងក្នុងក្របខ័ណ្ឌអនុតំបន់ផ្សេងទៀតជាក់ស្ដែងកាលពីចុងខែតុលាកន្លងទៅនេះកិច្ចប្រជុំកំពូលអាស៊ានលើកទី17និងកិច្ចប្រជុំកំពូលពាក់ព័ន្ធផ្សេងទៀតត្រូវបានរៀបចំឡើងនិងបានប្រព្រឹត្តទៅប្រកបដោយជោគជ័យដ៏ត្រចះត្រចង់នៅទីក្រុងហាណូយក្រោមការដឹកនាំរបស់វៀតណាមក្នុងឋានៈជាប្រធានអាស៊ាននិងជាប្រទេសម្ចាស់ផ្ទះថ្មីថ្មីនេះទៀតកម្ពុជាក៏បានធ្វើជាម្ចាស់ផ្ទះនិងធ្វើជាប្រធានដឹកនាំកិច្ចប្រជុំកំពូល CLMV និង ECMWប្រកបដោយលទ្ធផលផ្លែផ្កាដ៏ល្អប្រសើរផងដែរប៉ុន្តែថានៅក្នុងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការទាំងនេះយើងក៏ផ្ដោតការយកចិត្តទុកដាក់ជាពិសេសផងដែរទៅលើកិច្ចសហប្រតិបត្តិការតំបន់មេគង្គដែលក្នុងរយៈពេលកន្លងមកនេះបានដើរតួនាទីដ៏សំខាន់នៅក្នុងបុព្វហេតុនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចតំបន់អាស៊ីជាការពិតការអភិវឌ្ឍនៃតំបន់មេគង្គគឺជាការចាំបាច់ណាស់ចំពោះសហគមន៍អាស៊ាននិងអាស៊ីបូព៌ាពីព្រោះការងារនេះនឹងជួយកាត់បន្ថយគម្លាតអភិវឌ្ឍរវាងប្រទេសជាសមាជិកអាស៊ាននៅក្នុងរយៈពេលបច្ចុប្បន្នចំពោះមុខនិងម្យ៉ាងទៀតនឹងជួយបង្កើតឡើងនូវមូលដ្ឋានគ្រឹះសម្រាប់គោលដៅសមាហរណកម្មអាស៊ីបូព៌ាក្នុងរយៈពេលវែងខាងមុខផងដែរដោយមានការប្រាជ្ញាចិត្តដ៏មោះមុតនិងភាពជាម្ចាស់ដ៏រឹងមាំក្នុងចំណោមប្រទេសជាសមាជិកព្រមទាំងមានការគាំទ្រដ៏សប្បុរសពីសំណាក់ដៃគូអភិវឌ្ឍន៍ដែលមានការពាក់ព័ន្ធកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌនៃមហាអនុតំបន់មេគង្គបានក្លាយទៅជាកម្មវិធីមួយដ៏គ្រប់ជ្រុងជ្រោយហើយសម្រាប់បាននៅវឌ្ឍនភាពគូឲ្យកត់សម្គាល់នៅក្នុងគ្រប់វិស័យដែលខ្ញុំយល់ថាកម្មវិធីនេះអាចនឹងដើរតួនាទីជាឧទាហរណ៍ដ៏រស់រវើកមួយសម្រាប់ជាកម្មវត្ថុជូនអង្គសន្និសីទរបស់យើងធ្វើការសិក្សាដកស្រង់នៅមេរៀននិងបទពិសោធន៍ផងដែរឯកឧត្តមលោកជំទាវអស់លោកលោកស្រីជាមួយគ្នាដែរយើងទាំងអស់គ្នាគួរតែគូសបញ្ជាក់ម្ដងហើយម្ដងទៀតអំពីសារៈសំខាន់នៃការចូលរួមរបស់ស្ត្រីនិងភាពជាអ្នកដឹកនាំរបស់យុវជនក្នុងកិច្ចអភិវឌ្ឍច្បាស់ណាស់ថាភាពរឹងមាំរយៈពេលវែងនិងអនាគតនៃតំបន់អាស៊ីពឹងផ្អែកជាសំខាន់ទៅលើលទ្ធភាពរបស់យើងលើការលើកស្ទួយការចូលរួមរបស់ស្ត្រីដែលមានតួនាទីកាន់តែសំខាន់ឡើងសំខាន់ឡើងនៅក្នុងគ្រប់ផ្នែកគ្រប់វិស័យនៃសង្គមជាតិនិងក្នុងជីវិតប្រចាំថ្ងៃរបស់យើងគ្រប់គ្នាពិសេសជាងនេះទៅទៀតអនាគតរបស់ប្រជាជាតិយើងនីមួយនីមួយពឹងផ្អែកសំខាន់បំផុតទៅលើលទ្ធភាពរបស់យើងក្នុងការបណ្ដុះបណ្ដាលមនុស្សជំនាន់ក្រោយសម្រាប់បន្តវេនកត្តាកលឹះដើម្បីសម្រេចបានតាមទិសដៅនេះគឺការខិតខំកែលម្អឲ្យកាន់តែប្រសើរឡើងនៅវិស័យអប់រំការបណ្ដុះបណ្ដាលជំនាញនិងវិជ្ជាជីវៈទីផ្សារការងារវិស័យសុខភាពសាធារណៈព្រមទាំងការផ្ដល់ឱកាសឲ្យមានការចូលរួមកាន់តែទូលំទូលាយឡើងពីសំណាក់ស្ត្រីនិងយុវជន
នៅក្នុងគ្រប់ទិដ្ឋភាពនៃជីវិតសង្គមបន្ថែមលើនេះទៀតយើងគួរបន្តជំរុញកិច្ចសហប្រណិបត្តិការនិងការផ្លាស់ប្ដូរផ្នែកវប្បធម៌ការរៀនសូត្រនិងយល់ដឹងច្រើនពីវប្បធម៌ទំនៀមទម្លាប់និងសេចក្តីថ្លៃថ្នូរនៃជាតិសាសន៍នីមួយនិមួយនឹងនាំមកដល់ការយោគយល់គ្នាទៅវិញទៅមកការគោរពអធិបតេយ្យភាពនិងការគោរពគេដំណើរមរតកវប្បធម៌ដែលជាសម្បត្តិមិនអាចកាត់ថ្លៃបានរបស់ជាតិសាសន៍នីមួយនិមួយក៏ដូចជាមនុស្សរបស់មនុស្សជាតិទាំងមូលផងដែរមុននឹងបញ្ចប់ក្នុងនាមរាជរដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជាខ្ញុំសូមសម្ដែងនូវការស្វាគមន៍ជាថ្មីម្ដងទៀតជួបចំពោះឯកឧត្តមលោកជំទាវអស់លោកលោកស្រីដែលបានមកចូលរួមក្នុងមហាសន្និបាតលើកទី6នៃសន្និសីទអន្តរជាតិនៃគណៈបកនយោបាយនៅអាស៊ីនៃព្រះរាជាណាចក្រកម្ពុជាខ្ញុំសង្ឃឹមថាសន្និសីទនេះនឹងជួយយើងឲ្យរកឃើញនៅមេគីអភិវឌ្ឍមួយដ៏ល្អសម្រាប់អនាគតកាន់តែប្រសើរឡើងរបស់អាស៊ីហើយនៅទីបញ្ចប់ខ្ញុំសូមជូនពរឲ្យសន្និសីទរបស់យើងសម្រេចបាននូវជោគជ័យដ៏ត្រចះត្រចង់ខ្ញុំសូមប្រកាសបើកមហាសន្និបាតលើកទី6នៃសន្និសីទអន្តរជាតិនៃគណៈបកនយោបាយនៅអាស៊ីនេះពេលនេះសូមអរគុណ